យុទ្ធភ័ក្រអ៊ុក្រែនបាននិយាយថារុស្ស៊ីបានបង្កើនចំនួននាវាដែលបំពេញកាតព្វកិច្ចសកម្មភាពអ្វីដងនៅសម្បត្តិខ្មៅកាលពីថ្ងៃសុក្រទី24ខែកុម្ភៈហើយបានព្យាករថានេះអាចជាការត្រៀមខ្លួនសម្រាប់ការវាយប្រហារមីស៊ីលបន្ទាប់ទៀតកងទ័ពជើងទឹករុស្ស៊ីបានបាញ់មីស៊ីលជាប្រចាំចេញពីកងសម្បត្តិខ្មៅរបស់ខ្លួនជាផ្នែកមួយនៃកិច្ចកាត់ខាំប្រឹងប្រែងរបស់រដ្ឋាភិបាលទីក្រុងមូស្គូដើម្បីតម្កល់គោលដៅទៅលើហេដ្ឋារចនាសម្ព័ន្ធសំខាន់ៗនិងគន្លែងផលិតថាមពលរបស់អ៊ុក្រែន ទីបញ្ជាការយុធានៅតំបន់ភិខខាងត្បូងបានដឹកដឹងនៅក្នុងដំណែង ថ្មីបង្ហោះលើ Facebook នៅសមត្តខ្មៅកងនាវាចម្បាំងបានកើតឡើងទ្វីដងបាទធីបតំណឹងព្រឹកនេះឥឡូវនេះវាមានចំនួន8គ្រាប់ហើយទីបញ្ជាការនេះបាននិយាយថាផ្អែកតាមប្រវត្តិសាស្ត្រនៃសកម្មភាពវាយរហាតាមអាកាសរបស់សត្រូវប្រភេទបែបនេះអាចបង្ហាញថាការវាយរហាដោយមីស៊ីលក៏ដូចជាការវាយរហាដោយដ្រូនកំពុងចិត្តនឹងកើតឡើងហើយនាវាមួយនៅក្នុងចំណោមនាវាទាំងអស់នោះគឺជានាវាចម្បាំងបំពែកដោយមីស៊ីល Caliber ចំនួន8គ្រាប់កាលពីថ្ងៃសៅរ៍ ទៅអេក្រែនបានយេតរុស្ស៊ីបានបាញ់មីស៊ីលខាលីប្រ៍ចំនួន4គ្រាប់ពីសមុទ្រខ្មៅដែល2គ្រាប់ត្រូវបានស្ទាក់បាញ់ទម្លាក់កងសមុទ្រខ្មៅរបស់រុស្ស៊ីមានមូលដ្ឋាននៅអូប៉ាត់វិកក្រីមៀដែលរដ្ឋាភិបាលក្រមូស្គូបានកាត់យកក្នុងឆ្នាំ2014ចំពោះអបអរពលរមីនេះដែរសូមជម្រាបតាវិញជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគ្របលា